សួស្តីបងប្អូននៅក្នុងបណ្ដាញសង្គម Facebook TikTok YouTube ទាំងអស់បាទថ្ងៃនេះបានមកលេងស្រុកហើយក៏បានឆ្លៀតទៅមុជទឹកបឹងនិងដាក់មងបាទចាំមើលថាបានត្រីច្រើនឬក៏តិចបងប្អូនទេសភាពស្រុកស្រែបងប្អូនមើលការឈូកផ្លែឈូកទេសភាពពេលព្រឹក